ចាសសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីក្នុងនេះដែរខ្ញុំមាននូវតបតព័រមីនថ្មីមួយដែលមានចំណងជើងថាបៃគ្នាដើរផ្លូវរៀងខ្លួនតោះមកដឹងចាសជីវិតឯកជនខ្លះខ្លះរបស់តារាស្រី៤ដួងជាអតីតតារាចម្រៀងក្នុងផលិតកម្មចាសរយៈស្មីស្ទឹងសង្កែចាំបរំលឹកពេលវេលាកន្លងកាលពីចាស់ជិត២០ឆ្នាំមុន មហាជនដែលនិយមគាំទ្រស្ដាប់បົດល្បីៗនៅក្នុងផលិតកម្មចារឫស្មីស្ទឹងសង្កែប្រកាសជាចាំច្បាស់ហើយតារាជំរៀងស្រីល្បីៗចា4ដួងដូចជាអ្នកនាងសកុននីសាចាអ្នកនាងអបសុគនកញ្ញាចាអ្នកនាងឈិនសេរីរិយានិងកញ្ញាលីអ៊ីវ៉ាទីណាចាតបតែកម្ពូលតារាជំរៀងស្រីបានចាចាក់ ត្រនំរៀងរៀងខ្លួនក៏ដោយក្តីចាប្រិមិតចាដែលនិយមគាំទ្រនៅតែចង់ដឹងពីដំណើរជីវិតបច្ចុប្បន្ននឹងសក្ដិតុករបស់ពួកគេផងដែរចាមកយ៉ាងណាមិញថ្ងៃនេះចាប្រជេប្រៃសូមលើកបង្ហាញចាខ្លះពីបច្ចុប្បន្នភាពរបស់តារាស្រីទាំង4ដួងនេះចាទី1នាងអបសុគុនកញ្ញា ជាតារាចម្រៀងអ្នកនាងអបសុគន្ធកញ្ញាបែនចូលប្រលោកក្នុងវិជីតសិល្បៈជាដំបូងនៅក្នុងឆ្នាំ1999ជានៅក្នុងជាផលិតកម្មរស្មីស្ទឹងសង្កែជាមកដល់បច្ចុប្បន្នអ្នកនាងគឺជាតារាចម្រៀងស្រីជាល្បីដែលមានឈ្មោះបោះសំឡេងខ្លាំងនៅក្នុងផលិតកម្មរស្មីហងមាសជាសពថ្ងៃអ្នកនាងកំពុងតែរស់នៅក្នុងជីវិតដ៏ជោគជ័យ ជាមួយទាំងជីវិតគូនឹងមុខជំនួញចានឹងទី2ចានាងឈិនសេរីរិយាជាតារាចម្រៀងនាងចាឈិនសេរីរិយាគឺជាតារាចម្រៀងស្រីចាំមួយរូបដែលមានសម្លេងស្រទន់ចាភិកច្រើនបတ်ចម្រៀងដែលនាងបែងច្រៀងនៅក្នុងផលិតកម្មចារស្មីស្ទឹងសង្កែសុទ្ធសឹងតៃជាបတ်បែបមនុស្សចេតនាក្រោយ ជាពីបានកោសាំងគ្រូសាចាអ្នកនាងកោបានបញ្ចប់អាជីពសិល្បៈចានៅក្នុងប្រទេសកម្ពុជាចាបច្ចុប្បន្នតារាស្រីរូបនេះចាឈ្មោះនៅយ៉ាងមានសុភមង្គលចានៅលើទឹកដីប្រទេសបារាំងចាហើយអ្នកនាងកោនៅតែបន្តចិញ្ចៀនជាប្រចាំចានៅតាមកម្មវិធីនានានៅក្នុងបែករបផងដែរចាទី3អ្នកនាងសុគន្ធនីសា តារាចម្រៀងសកុននីសាគឺជាតារាចម្រៀងចាមួយរូបដែលមានទម្រង់មុខចាស្រកត់ស្រកុំចានាងបានចូលប្រឡូកក្នុងអាជីពសិល្បៈដំបូងនៅក្នុងឆ្នាំចា2003ចានៅក្នុងផលិតកម្មរស្មីសឹងសង្ខែបច្ចុប្បន្នតារាស្រីរូបនេះជាអ្នកចាចម្រៀងល្បីឈ្មោះមួយរូបចានៅក្នុងផលិតកម្មរស្មីហងមី ជាសពថ្ងៃតារាសំងៀងផ្អែមរូបនេះចាបែនរៀបការមានស្វាមីហើយចាបើនិយាយពីជីវិតគូរបស់តារាស្រីរូបនេះចាពិតជាហៃសូនណេះចាដោយរៀងរាល់ឆ្នាំចាអ្នកទាំងពីរតែងតែដឹកដៃគ្នាធ្វើដំណើរកំសាន្តនៅក្រៅប្រទេសតែងតែបង្ហាញពីភាពផ្អែមល្ហែមចាធ្វើដូចជាគូសង្សារដែលเติบតែរៀបការថ្មីថ្មោងចា កញ្ញាទី4កញ្ញាលីវឌីណាតារាចម្រៀងដែលមានសាច់សរខ្ចីចាមកដូចកូនកាត់ចិនកញ្ញាលីវឌីណាឯនេះវិញចាក៏ជាតារាស្រីមួយរូបដែលមានប្រជាប្រិយភាពចាយ៉ាងខ្លាំងចានៅក្នុងស្រទាប់យុវវ័យកាលពីអំឡុងឆ្នាំ2003ចានៅក្នុងផលិតកម្មរស្មីស្ទឹងសង្កែដែរចាត្បន់មិនតន់ចាកាត់ពីជីវិតគូចាប៉ាត់មិនមែន ជាតែបច្ចុប្បន្ននេះកញ្ញាកំពុងតែមមាញឹកខ្លាំងក្នុងការផលិតបទចម្រៀងចែកដល់ខ្លួនឯងបងហោះជានៅលើបណ្ដាញសង្គម YouTube ចេះ០ថ្ងៃកញ្ញាកំពុងតែជោគជ័យទាំងចាអាជីពសិល្បៈចានឹងមុខចំនួនផងដែរចាចាបើតោះចាជាមកដល់ពេលនេះចាម្នាក់ម្នាក់ចាមានអាយុច្រើនក៏ប៉ុតមែនចាតែបើ ចាកគុណទៅមើលជារូបសម្ប្រស់វិញនៅតែស្រស់ស្អាតចានឹងក្មេងជាងវ័យហើយដារ៉ាស្រីទាំងបួនដួងចានៅតែជាទីចាប់អារម្មណ៍នឹងស្ថិតក្នុងដួងចិត្តអ្នកគាំទ្រជំនាញចាបាទតោះជាអ្នកខ្លះមានកូនស្នាយឬក៏មានកូនទៅហើយក្តីចាចតបងខ្លួនសាព័ត៌មានក្រោយពីអ្នកខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអគុណសូមជម្រាបលា